កីឡាករថៃរូបនេះបន្ទាប់ពីចូលកែងរបស់កីឡាករតែវណ្ណាបងប្អូនស្រាប់តែលោកគ្រូមហាដឹងចូលរបស់លីយ៉ុងនេះចេះវាយចេះវាយចេះស្ដាប់គ្រូមានអីបងប្អូនហើយផ្លាស់ប្ដូរស្ថានភាព180ដឺក្រេ ទឹកទី1 កម្ពុជាថៃទឹកទី1បាទក៏សូមការមកដល់ក្រុមហ៊ុនខ្មែរវិជាជាអ្នកឧបត្ថម្ភលើកកម្ពស់វិស័យកីឡាសិល្បៈបាទច្រើនបំផុតនៅកម្ពុជាយុវទស្សនារូបភាពនៅលើសងវៀនចាក់ជង្គង់ពីវណ្ណាជង្គង់ពីវណ្ណាកាច់ព្រួលអូហូយមុខស្មើស្មើដូចខ្ញុំបាទថាអញ្ចឹងតាំងពីត្រង់គីឡូតាំងពីជួបគ្នាបាទអហ្វេសក៏មិនសូវជាបាទញញឹមញ៉ាំមិនដល់ឡើងលើសងវៀនបាទដូចជារៀងញញឹមទក់ស្ដាំមួយពីវណ្ណាវណ្ណាធាក់មួយសិនធ្វើស្ដាំរបស់បាទរុនរៀនចាក់ជង្គង់មួយសិនផាន់ចៃរុនរៀនកាច់បកែកាច់មែនតើផាន់ចៃរុនរៀននេះកាច់បក្លែបជាពីរដងទៅហើយ បាទបងត្រខ្មែរមកជាស្របរបស់ក្នុងស្រុកលើកកម្ពស់វិស័យសិល្បៈវិស័យកីឡាគុនខ្មែរមកតមកទាំងគ្រប់ប្រភេទនៅកម្ពុជាបាទក្នុងនោះក៏មានកម្ពុជាឡាយកំពុងមិនបានគ្រប់គ្រងចាំពេញទំហឹងក្នុងទីផ្សារឥឡូវនេះកម្ពុជាឡាយចូលចូលមកជាមួយនឹងជាស្រាត្រទុតបញ្ហាយុវទេសនារូបភាពលើសង្វៀនបន្តទៀតអូហូអូបានមកទៀតទីអងគ្រាចាក់ជង្គង់មួយបណ្ដាចាក់ជង្គង់របស់អូបផាន់ចាច់ចែងបើរបស់បណ្ដា បណ្ដាតួស្ដាំមួយសិនផាន់បច្ច័យរត់រៀងបច្ចេស្ដាំនេះអត់ពីបញ្ហាអូផាន់ចៃផាន់ចៃថយបាក់យកមួយកែនឹងមិនលត់មើយបាទ បែកបាត់ហើយ យូរ៉ូបាទខ្ញុំទៀតឡើយមានជាកក្រុមតែ4គីឡូប៉ុណ្ណោះហើយមានការទៀបឡបំផុតប្រើប្រាស់បច្ចេកវិទ្យា Ultra Filter បាទខ្ញុំទៀតឡើយដុំថ្មីរូបរាងគាត់សម័យរំលែកថ្មីរចនាបែបប្រកបរបៀបលេចលោស័ក្តិសមបំផុតជាមួយនឹងបរិយាកាសឈៀលឈៀលជួបជុំបានយូរខ្ញុំទៀតឡើយស្រាលស្រទន់ជួបជុំបានយូរអរលោកស្រីណាឥឡូវសូមប្រគួតភ័ក្រមួយពីបណ្ណាបណ្ណាដើរចូលបណ្ណាដើរចូលអូខេរបស់បណ្ណាចាក់កុំវិញជង្គង់ស្ដាប់របស់បណ្ណាកែងបេះចាក់ជង្គង់បណ្ណាជង្គង់ត្រឡប់មកវិញរបស់បផាក់ចៃអូខេរបស់បណ្ណាជង្គង់ស្ដាប់ព្រៀបព្រៀបកែងកែងកន្លែងនេះអូយកែងមនារបស់បណ្ណា បាទអូក្លានេះបេះចាក់ជង្គង់របស់បាទវណ្ណាអាយយវណ្ណាកំពុងសម្លឹងទឹងដៃកន្លែងដែរកំពុងតែមានលោហិតបាទស្រក់មកស្រក់ទៅរបស់វណ្ណាបន្ទួនទៅវិញហនុមានតឈាមចាក់ជង្គង់របស់វណ្ណាទៀតអើអើអូ my god គ្រាគ្រាចាក់ជង្គង់វណ្ណាអោបជោបចាក់ជង្គង់តែពីវណ្ណាជង្គង់បន្តទៀតជង្គង់មួយរបស់វណ្ណាទៀតអាយ៉ាអូហូយទឹកទី1ក្រងកកក្រៅបងប្អូនអ្នកក្រុងសួងអើយអូបកែវាអោបអោបអូ my god ចប់ទឹកទី1 ចប់ទឹកទី1 ទី2 ទឹកទី2ចាប់ផ្ដើមហើយធាក់មួយសិនអកវណ្ណាដើរចូលវណ្ណាដើរចូលនេះហើយតួស្ដាំស្ដាំកណ្ដាប់ដៃពីបាទវណ្ណាវិញអោបអោបអោបហើយក៏លោកកញ្ញាលោកបាក់គ្រារបំបីចំណងអប្រតាអត់មានបច្ចនាទាត់មួយសិនញាក់ចិញ្ចើមទៀតបាក់ឆ្វេងស្ដាំមកនេះអោបអោបចាប់ចាក់ជង្គង់ជង្គង់ពីវណ្ណាវិញអគ្រាទៅនឹងសវៀតចាក់ជង្គង់របស់វណ្ណាគ្រាគ្រាកាច់បាទចាក់ជង្គង់ស្រាលស្រាលអពីវណ្ណាស្រាលស្រាលនេះស្រាលស្រទន់ដូចបាទកាមេរ៉ាយ៉ាងបន្ទាត់ស្រាំស្រាំត្រឡប់មកវិញធ្ងន់ធ្ងន់ដូចគ្នាអូបន្ទាត់មួយទៀតឆ្វេងស្ដាំឆ្វេងស្ដាំអូកែពីវណ្ណាទីដែរវណ្ណាដើរចូលទីដែរស្រាំរបស់វណ្ណាអោបអោបហើយក៏ លោកញ៉ាលោកបំបាយហើយព្រោះថាបាទដៃបាទនៅគោកនឹងសង្វៀនទីកីឡាករបងប្អូនខៀវបំផាន់ចៃរនរៀនស្ដាំរបស់បាទបានតស្វៀនមួយអត់ច្បាស់អត់ទាត់ស្ដាំរបស់ផាន់ចៃជួយអោក្រៃបាទយ៉ាបញ្ចូលជង្គង់មួយបាទបំបាយជាបន្តទៀតទឹកពីរនេះហាក់បីដូចជាអោបគ្នាច្រើនតែអោបអោបខ្ទាស់មិនអោយបាត់ណាចេញអាវុធបានស្រួលទេសម្រាប់ទឹកពីរស្ដាំទៅកន្លែងនេះអោបអោបហើយក៏ អូចាក់ជង្គង់មួយទៀតជង្គង់ចៃមួយអូអូតង់មួយដែរបាទនេះដើរចូលស្ដាំទីបន្តទៀតបាទញាក់ចំមួយពីផុតចៃបុកកែដូចគ្នាបុកកែទៅមកដូចគ្នាបុកកែស្ដាំរបស់វណ្ណា ចាយមិនអស់វុនទេកូន បាទវណ្ណាថយសិនបន្ទាត់ស្ដាំរបស់ផុតចៃស្ដាំរបស់វណ្ណាវិញបាទដើរចូលពីវណ្ណាតបន្ទាត់កាត់ដូចគ្នាស្ដាំរបស់វណ្ណាកែងបរបស់ផុតចៃផាន់ចៃថយថយស្ដាំរបស់ផាន់ចៃ ផាន់ចៃថយទៀតផាន់ចៃថយថយមិនได้ថយត្រង់ថយទួតស្ដាំស្ដាំរបស់វណ្ណាវិញកាច់កាច់ឲ្យក៏គ្រៀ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 ក៏មានលោកញ៉ាមិនតបំបាយទេសារចលនាកំពុងតែមានដូចគ្នាទីបំផុតមកបំបាយហើយសូមវិនាទីនៅក្នុងទឹកទី2បាទ ចាប់តែលើ បាទអាយយបាទបណ្ណានេះជួយស្ដាំរបស់បណ្ណា អុកថែង យ៉ាងណាក៏បន្តទៀតដើរចូលទៀតបាក់ស្ដាំនៅកន្លែងនេះអត់ទេក៏ពីផាន់ចៃមិនចំទេស្ដាំរបស់បណ្ណាអូអូបាយកចាក់គង់របស់ផាន់ចៃនោះកាត់ទៅទួទៀតពីរអ្នកតែម្ដងអូយបាទអាយ៉ាមិនចេះបានអីទេបាទគឺបានដូចនេះបាទឥឡូវនេះបាទកំពុងតែប្រើវិសាថែមបាទរៀងរៀងខ្លួនដើរចូលបន្តទៀតធាក់មួយសិនបាទធាក់ឲ្យដើរចូលធាក់មួយទៀតបោកកែងរបស់វណ្ណាអាយយបាទវណ្ណាបោកកែងឲ្យនៅសឿងដើរចូលទៀតបាទពីផាន់ចៃបាទស្រាប់ក៏លួចទៅនេះអូអូអូបាទផាន់ចៃគ្រាគ្រាចាប់ទៅទី2ទឹកដៃប្រវត្តិនៅក្នុងសូវៀតភាសាកម្ពុជានៅក្នុងគូទី2ដើរចូលពីផាន់ចៃរត់រៀនទាន់មួយចូលបាទរៀបអមមកទាត់ត្រឡប់ទៅវិញដើរចូលបន្តទៀតបាទដើរចូលឲ្យក៏កាច់អត់ទេកន្លែងនេះបាទទាន់គោលលើខាងក្នុងពីផាន់ចៃបាទធាក់មួយពីវណ្ណាបាទអាយថយសិនអីយ៉ាងមិនចេះបាទអូបាទកន្លែងនេះអមអមហើយក៏ សៀបខោសៀប បាទ ខោ បាក់ចាយដល់ថយពេកខ្ញុំត្រូវការវាយព្រោះដល់ទឹកមួយខ្ញុំបាទខ្ញុំរៀងបាទចូលបាទចូលកែងហើយអញ្ចឹងបាទកំដរពេកអឲ្យចូលពីបណ្ណាពីម្ដងបណ្ណាថាខ្ញុំមានថយណាខ្ញុំគ្រាន់តែដកឲ្យឡង់បន្តិចតើបាទទួកាត់ដូចគ្នាបាទទួពីបាទផាន់ចៃផាន់ចៃផាន់ចៃដើរចូលទួពីបណ្ណាបាទផាន់ចៃកំពុងតែសម្លឹងចំណុចបាត់ធាក់បាទទល់មួយសិនពីបណ្ណាមិនឲ្យផាន់ចៃចូលទៀតទួមួយអាយ៉ាបាទដើរចូលហើយបាត់ធាក់មួយបោកកាយទៅទៀតបាទទួតាមរបស់ផាន់ចៃអូហូយបាទផាន់ចៃនេះបាទក៏មិនឲ្យស្លាប់របស់បណ្ណា អូខេនេះតូចខោលើ បាទទៅវិញស្ដាំបន្ទាត់ស្ដាំរបស់ផាន់ចៃក៏ណាឆ្វេងបន្ទាត់ស្ដាំរបស់ផាន់ចៃវិញ បាំងด้วยអុកថែង អូយថយមកកាន់ក្រាសងវៀនបញ្ចូលប្រមាណជើងបណ្ណាអ្វីដូចជាក៏ហោមខ្លួនដែរស្ដាំរបស់បណ្ណាមិនពេញល្អនោះទេបាទដោយសារកាត់កាត់តូនមួយរបស់ផាន់ចៃបាទកាត់តូននេះក៏រៀងថយកន្លងហើយក៏អត់សូវគ្រានៅសងវៀនលោកណាលោកបំបាយ បយបយ អសងវៀនទួអីទេបាទបាទអត់អត់ផុតទេ លេច ដើរចូលបន្តទៀតបាត់ទួកាត់អូអូបាត់ចាប់កាត់ល្អដល់ពីបានជ័យ តាមលើតាមលើ ដើរចូលជាបន្តទៀតដើរចូលពីបន្ទាត់ពីបណ្ណាបណ្ណារក្សាជាមួយនឹងទួតមួយពីបានជ័យកន្លែងនេះទឹកបីនេះបណ្ណាដូចជាបថយច្រើនបើជាទឹកមួយនិងទឹកពីរបាទបណ្ណាដល់យកទួតស្ដាំពីបណ្ណាបណ្ណាបន្ទាត់ស្ដាំពីបានជ័យវិញលោកនេះសុទ្ធផ្លាច់ទួតស្ដាំពីបណ្ណាដូចគ្នាអាយ៉ាពញ្ញាពីបានជ័យបានជ័យពញ្ញាមួយទៀតសិនបាទបាទស្ដាំរបស់បណ្ណាចូលបន្ទាត់ឡើងបកកែពីបណ្ណាអូយបាទចូលប្រែប្រែកើតទេចាក់គុំមួយចេញពី សៀបខោ បាទ អូខេ បាត់ចៃលោកញណាលោកអំបែក20ជាងបាទវិនាទីទៀតក្នុងទឹកទី8ដែលជាទឹកដៃប្រនក្នុងសង្គមទឹកកម្ពុជាក្នុងជំនឿទឹកសាកម្ពុជាទឹកគ្រប់កជាមួយនឹងបច្ចេកវិទ្យា Smart Triple Filter បាទអូផាន់ចៃក៏លែងវាយហើយបាទវាច្រើនថ្ងៃបាទកលាកោរបស់ដៃទឹកទឹកទឹក5កន្លែងតែចូលទឹកពីរជើងភ្លាមភ្លាមជើងភ្លាមខ្លួនពីរជើងភ្លាមភ្លាមអូបាទអូចំ ចប់ទឹកទី3 ច ទី ប់ទី3សូមសម្លេងអឲ្យផាន់ចៃ គោខៀវផាន់ឆៃមកពីប្រទេសថៃឈ្នះកីឡាករបង្គោលក្រហមដោយពិតឌូ អូ